ពាក្យថានឿយណាយបានន័យថាហត់ធុញទ្រាន់ខ្ជិលឬហៅថាធុញមិនបានធុញមក7កើតហើយចាស់ហើយឈឺហើយស្លាប់ហើយកើតទៀតកើតហើយចាស់ទៀតណាចាស់ហើយឈឺទៀតឈឺហើយស្លាប់ទៀតស្លាប់ហើយកើតទៀតណាកើតហើយចាស់ទៀតចាស់ហើយឈឺទៀតឈឺស្លាប់ទៀតណាហើយនៅក្នុងជាតិកំណើតនៃការកើតមួយដែលនៅក្នុងផ្ទៃពេលខ្លះលោកឧបមាដូចនៅក្នុងឋាននរកអញ្ចឹងណាញោមក្នុងផ្ទៃម្ដាយណាញោមទារកត្រូវអង្គុយនៅលើលាមកអាហារចាស់ក្បាលត្រូវទ្រអាហារថ្មីហើយងងឹតសូនឈឹងនៅក្នុងនោះញោមអញ្ចឹងមិនន័យថាលោកឧបមានៅក្នុងផ្ទៃហ្នឹងដូចនៅក្នុងឋានចាំឯងដាក់ហិលតអានេះធ្វើຕົកដែរដាក់ប្រៃឬធ្វើអីធ្ងន់មិនស្រួលឈឺចាប់នៅនឹងវេទនាបានព្រះអរហន្តទាំងឡាយលោកឃើញទាំងនឹងថាដូចនៅក្នុងសត្វនរកអញ្ចឹងហើយដល់ថ្ងៃដែលប្រសូតចេញចាកផ្ទៃនៃមេដានឹងមកមេដាត្រូវរងទុក្ខលំបាកយ៉ាក់យ៉ាប់មានសិភៅមួយនោះលោកសរសេរថាស្ត្រីដែលឈឺចាប់បំផុតក្បែរស្លាប់គឺថ្ងៃប្រសូតបុត្រហ្នឹងហើយអញ្ចឹងអាត្មាមិនដឹងទេយាយអ្នកដឹងតាតាហើយអាត្មាដឹងមិនច្បាស់ដោយសម័យខ្លួនទេមែនទេញោមយើងដឹងអត់ច្បាស់ប៉ុន្តែញោមស្រីលោកយាយមីងបងប្អូនស្រីនឹងដឹងហើយប្រសូតថាឈឺចាប់យ៉ាងណាអញ្ចឹងបានន័យថាគាត់ថាថ្ងៃប្រសូតសេចក្តីຕົកមកដល់បាត់ហ្នឹងមែនទេញោមខ្លះក៏បានជោគជ័យទៅខ្លះក៏កូនមិនបានជោគជ័យកូនស្លាប់ទៅខ្លះក៏ម្ដាយស្លាប់ចោលកូនទៅខ្លះស្លាប់ទាំងម្ដាយទាំងកូនខ្លះក៏បានរួចសេចក្តីຕົកគេហៅថាឆ្លងទន្លេដល់ត្រើយទៅមែនទេញោមណាញោមណាហ្នឹងអាហ្នឹងយើងអត់ចាំបាច់និយាយអីកាន់យើងនិយាយលេងតែការកើតមកហ្នឹងឃើញសេចក្តីຕົកស្លាច់ហើយមែនទេញោមដល់ពេលយើងវិវត្តនីការឡើងនៅពេលដែលយើងនិយាយទៅពេលដែលយើងចាស់ដល់វគ្គចាស់ហើយកើតមកចាស់ពេលដែលយើងចាស់ដូចញោមចាស់ចឹងហ៎ពេលដែលញោមធ្លាក់ខ្លួនចាស់ជាមនុស្សចាស់តើញោមពិបាកឬសំណុកពិបាកណាស់អាក្បាលជាគង់ហ្នឹងមួយពេលអង្គុយឲ្យឡើងមកមិនស្រួលទេណាញោមណាណាស់អាចកេះហ្នឹងមួយมันស្រួលហើយហើយពាក្យថាចាស់នេះញោមចាស់ដឹងហើយថ្មិញប្រងតាពីសាច់ជ្រូកអូវឆ្ងាញ់វាកើហើយនោះតាពីមិនបានទេមែនទេញោមតិចធ្លាប់តែលឺគេនិយាយ3ម៉ាត់ទេនោះហាស្អីគេនៅចឹងហ៎ហើយដល់គេស្រែកដាក់ថាអញ្ចេះអីចេះនិយាយស្រួលចាំបាច់ស្រែកដាក់អញទៅខឹងគេអាស្រែកដាក់ប៉ុណ្ណឹងឯងហ៎ស្អីគេដល់គេដាក់ខ្លាំងមក
ហើយចុះនិយាយតិចតិចបានណាចាំបាច់ស្រែកឃើញទេអានឹងយើងវាចាស់ភ្នែកភ្នែកចាស់ក៏ភ្នែកអត់ដែរណាខ្ញុំណាអត់មើលឃើញផ្សែងទាំងអស់សិតតែផ្សែងដឹងអាណាដុតស្អីទេផ្សែងបើមិនឃើញអានឹងថាភ្នែកចាស់មែនទេខ្ញុំហើយចាស់សុបាយហ៎អត់សុបាយទេចាស់ហើយដល់មនុស្សចាស់ហើយវាអត់ខុសពីឡានចាស់ទេឡានចាស់បើទៅតែមិនសុទ្ធជ្រុះបាត់អាប្រទេសកង់នោះបាត់អាប្រទេសថាកង់អាថ្មកាលមុនអញ្ចឹងជីបាត់អាប្រទេសហ្នឹងដឹងជ្រុះឯណាចាប់ដល់មានម៉ូតូមួយគេជីដេញមកយកអាប្រទេសហ្នឹងនេះគុនឡានជ្រុះប្រទេសអាហ្នឹងឡានចាស់ឃើញទេជួបអាប្រទេសហ្នឹងហើយឡានចាស់ពេលខ្លះបើទៅអាភ្លើងយើងហ្នឹងវាភ្លឺដល់មួយចាហៀងអាមួយចាហៀងអ៊ីវតើតែទៅដូរថ្មីមកវាភ្លឺវិញហើយឡានចាស់បើទៅពេលខ្លះទៅវាលឹតក្តារផ្លូវហ្មងខ្ញុំបើកម្របពីមុខចំហហអញ្ចឹងវាក្តៅវាឬក៏វាកពុលទឹកមកវិញមកចឹងមនុស្សដែលចាស់ចឹងដែរតែចាស់ហើយខូចញឹកហើយមែនទេយាយចំបក់ត្រប់ចាស់ហើយខូចញឹកខូចអីខ្លះខូចគ្រឿងក្នុងអស់ហើយខូចអស់ហើយខូចក្ពះខូចពោះវៀនខូចតសៃខូចបេះដូងខូចអីទៀតខូចភ្នែកអស់ហើយបើនិយាយទៅអន់ហ្មងហ្នឹងតែដល់ចាស់ហើយអន់ហ្មងអន់មកចប់ហើយតែចាស់ខូចញឹកអញ្ចឹងបើនេះតែឲ្យតែយើងចាស់គឺត្រៀមខូចញឹកទុកឲ្យហើយអញ្ចឹងបានបុរាណថាចង់មានទៅជួយអង្គហើយចាំបើចង់ក្រឲ្យជួយឡានកញ្ចាស់អាហ្នឹងឆាប់ក្រអញ្ចឹងដូចគ្នាណាបើឡានកញ្ចាស់ឆាប់ក្រមនុស្សចាស់ក៏ឆាប់ដែរឆាប់ក្រដូចគ្នាជាបាល់ក្ពះជាទៅលឺតែទឹកនោមផ្អែមទៀតអើតមកទឹកនោមផ្អែមមកលឺតែលឺតែឈាមទៀតអើមើលអាឈាមនោះវតមកឈាមនោះឮតែអោអត់កើតទេពុកឆ្អឹងអស់ហាឆ្អឹងពុកអាលីញ៉ាអាឡៃតែអបអបមួយឆ្អឹងនេះថាអូអត់កើតទេឥឡូវឮតែលៀកសួតនោះហើយមើលញោមមើលចាស់ខូចយឹកហ៎ញោមហើយដល់ពេលញោមចាស់ចឹងអាអាត្មាជួយទាយឲ្យទេព្រោះអាត្មាវាមិនទាន់ចាស់ទេប៉ន្តែចាត់ទុកថាក្បែរចាស់ហើយតែស្អែកនេះក្បែរចាស់ហើយមែនទេញោមអាត្មាទាញោមតែចាស់ចេះហើយធុញទ្រាន់ហើយធុញទ្រាន់នឹងរូបកាយនឹងហ្មងអាត្មាជួយរាប់ឲ្យញោមធុញយ៉ាងម៉េចខ្លះគេលោញោមដឹងណាគេលោញោមភ្លេចគិតណាធុញទ្រាន់ទី1គឺធុញត្រានារឿងធ
ធ្វើអីមិនបានដោយកាលពីក្មេងហ្នឹងមកពីក្មេងដាក់ប៉ាក់ប្រាវប្រាវធុះស្អីក៏បានដែរបើឡូតទៅធ្វើអត់កើតទៅព្រោះហត់នោះហត់ដើរតម្រមដល់វត្តចង់ដាច់ខ្យល់អាកាមុនរត់ទៅមកត្រយដល់ឥឡូវដើរឈប់ដើរឈប់បើអត់មានគេជូនអត់ទៅដល់ធុញមកមែនទេញោមធុញមកថ្ងៃនេះធុញធុញមួយទៀតធុញអាដាក់ចូលមាត់អត់ឆ្ងាញ់នឹងមកអានឹងដាក់ពីមុនដាក់ទៅឆ្ងាញ់ស្អាប់ឥឡូវហូបឆ្ងាញ់មិនដឹងគេធ្វើពីស្អីស៊ីចូលសួរកូនកូនណាកូនឯងដូចស្លោដូចស្លោប្រៃពេកតែអត់ទេល្មមតាប៉ុន្តែដាក់អីវាទៅជាប្រៃណាញោមដល់តែគេដាក់រៀងប្រៃអឺល្មមប៉ុណ្ណឹងអាគេនោះប្រៃចោលងាប់មកផ្ទះអាឯងតែល្មមប៉ុណ្ណឹងដល់តែគេដាំបាយគ្នាគេវាល្មមហើយយើងនេះតែអូយដូចអង្គដូចស៊ីអង្គអួលចង់ងាប់ដល់តែពេលគេដាក់រៀងវែកវែកជ្រាយអើឆ្ងាញ់អាអ្នកផ្ទះកូនកូនគេតាដឹងស៊ីម៉េចដូចបបឈ្មោលគេវាមិនត្រូវចិត្តយើងយើងក៏វាមិនត្រូវចិត្តគេណែកូនកូនធុញថងហ្នឹងឯងញោមម៉ែនឯងញោមញោមអើយអញ្ចឹងតាចាស់ហើយធรียมនឹងខូចទៅញោមខូចមកចောက်អញ្ចឹងខូចហើយដល់ថ្ងៃនេះខូចអស់ហើយដូចយាយយាយថាខូចអស់ហើយណែយាយខូចហើយខូចហើយហើយអង្គុយហើយនឹងឡើងខុសគ្នាទៀតណានៅវាក្មេងចង់អង្គុយប្រាវឥឡូវនេះចង់អង្គុយកកូតនៅលើក្បាលនៅក្រមរេរកន្លែងអង្គុយឲ្យស្រួលសិនដូចយន្តហោះគេតម្លាក់កង់មុនអញ្ចឹងតែយើងនេះមិនមែនតម្លាក់កង់មុនតម្លាក់ដៃមុនរេរកទប់ឲ្យស្រួលសិនដល់រេត្រូវបានតម្លាក់មកសុភឺអាយចាំមើលចាំមើលតាទេចាប់ឡើងទៅវិញរេគូតឡើងមុនវិញទៀតអត់មានមករេដៃឡើងមុនឯគូតឡើងមុនព្រោះត្រូវការដៃនោះវាជ្រាត់អាក្រោមបានចំតិតគូតឡើងមែនទេញោមហើយបើអញ្ចឹងអង្គុយហ្នឹងទៅឡើងក្បែររសព្រោះបានអានោះជួយតោងអាហ្នឹងចាស់ហើយអត់ហ្នឹងមែនទេញោមហើយកាលណាតាចាស់ហើយឈឺហើយហើយតាឈឺច្រើនម៉េចវិញញោមតែឈឺនេះឈឺនោះមើលកែមួយងប់បដហើយអញ្ចឹងម៉េចព្រះអរិយបុគ្គលលោកធុញថងហ្នឹងណាធុញថងកើតចាស់ចាស់ហើយឈឺឈឺហើយស្លាប់ហើយនេះញោមចាស់ឥឡូវយើងធ្វើយ៉ាងម៉េចដើម្បីគេចឲ្យផុតព្រះសម្មាសម្ពុទ្ធនិងព្រះអរហន្តទាំងឡាយលោកគេចឲ្យផុតមិនមែនមកជាតិទេមិនមែនមកជាតិទេដ្រប់កោតលៀនជាតិតម្រង់បានស្វ័យរកទីរំលត់ទុកបានប៉ុន្តែយើងរៀនពីឥឡូវឲ្យហើយរៀនពីឥឡូវមិនខ្មិចរៀនទទួលស្គាល់ការពិត
រៀនទទួលស្គាល់ការពិតទៅរៀនកុំមានការប្រកាន់ភ្ជាប់នៅកាយនឹងខ្លាំងពេកទទួលស្គាល់ការពិតគឺទទួលស្គាល់ការកើតមកនឹងមានការស្លាប់ជួបគ្នានឹងមានការព្រាត់សំណោះអាឡោះអាឡៃវាតែងតែមានប៉ុន្តែកាត់ចិត្តណាញោមណាកាត់ចិត្តអត់ធ្មត់ប្តីស្លាប់មកយំវាមិនទៅរួចទេប្រពន្ធស្លាប់មកសោកទៅមិនរួចទេម្ដាយឪពុកស្លាប់មកកូនយំទៅមិនរួចទេកូនស្លាប់មិនហើយម្ដាយឪពុកយំក៏ទៅមិនរួចដែរប៉ុន្តែរៀនកាត់ចិត្តយំបានតែយំប៉ុណ្ណោះអ្នកហិរណាំងវាសោកកោវាយាវញ្ញាបរិទេវនាការយំឬសោកសៅឬខ្សឹបខ្សួលដតេដតេអ្នកស្លាប់អត់ដឹងទេអ្នកតាំងពេតានមត្ថាយៈធ្វើដូច្នេះរកបានជាប្រយោជន៍ដល់អ្នកស្លាប់គ្មានមិនចឹងឯងលោកចាធរហ្នឹងមិនចឹងឯងរកបានជាប្រយោជន៍ដល់អ្នកស្លាប់គ្មានចឹងរៀនកាត់ចិត្តព្រោះពពុតផងសំដែងជាមួយនឹងចៅស្រីរបស់លោកយាយវិសាខាណានាងហ្នឹងឈ្មោះតេឈ្មោះអត់ច្បាស់តណ្ដឹងចៅស្រីគាត់ភ្លេចឈ្មោះហើយចាំមុនថ្ងៃក្រោយមករកឈ្មោះឲ្យឃើញតាក់ម៉ួយតុបសិនប៉ិនតែចៅនឹងឆ្លាតណាស់ណាឆ្លាតណាដូចលោកយាយវិសាខាអញ្ចឹងចាត់ចែងទៀនចាត់ចែងបុណ្យនេះគឺថាមកស្អាតហ្មងញោមមកស្អាតហ្មងស្រឡាញ់អូយស្រឡាញ់ដូចឧបាសិកាវិសាខាអញ្ចឹងចាត់ចែងបានទាំងអស់សាប់ថ្ងៃមួយវ័យនៅក្មេងស្អាតសាប់ស្លាប់ទៅយកស្លាប់នៅក្មេងនឹងហ្មងញញុំអើយដល់តែចៅស្រីស្លាប់យំហ៎យំចៅពងពេញស្រឡាញ់ហើយស្រាប់តែស្លាប់ហើយរឿងអីមិនយំញោមយំសណ្ដោះអើយចៅអាយចៅចេះផងឆ្លាតផងអីក៏ឆាប់ស្លាប់ម្ល៉េះយំអើយយំដូចញោមស្រឡាញ់ចៅចៅស្លាប់ចោលយំដូចគ្នាហ្នឹងមែនទេមែនទេញោមចុះបើកូនស្លាប់ចោលយំហ៎យំយាយអាត្មាហ្នឹងហើយមាំរៀនវិបស្សនាទៅបួសដូនជីស្លៀកពាក់សទៅរៀនកម្មដ្ឋាននៅវត្តទលឿអង្គឈូកខាងជើងអង្គសោមដឹងទាំងអស់ដល់កូនស្លាប់យំដែរយំកូនមួយស្លាប់អាត្មាលួចមើលកាលម៉ែអាត្មាស្លាប់យាយយំដល់ពេលពូស្លាប់កូនពៅគាត់នោះយំទៀតហើយគិតចេះដឹងអាការៈកម្មដ្ឋានទាំងអស់នៅតែយំតើនៅតែយំប៉ុន្តែសួរកាត់បានកាត់វាមិនបានត្រូវតែយំត្រូវតែយំអញ្ចឹងយើងគិតមកឧបាសិកាវិសាខានៅតែយំខ្ញុំសួរឧបាសិកាវិសាខាល្ងងដែរមិនល្ងងទេមហាឧបាសិកាមែនទេខ្ញុំទឹក
មុខមុខជោគដោយទឹកភ្នែកទៅកាន់សំណាក់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ទៅព្រះព្រះអង្គទ្រង់សួរមនីលបាសិកាមិនទៅបានជាមុខជោគដោយទឹកភ្នែកអញ្ចឹងមានរឿងអីខ្ញុំត្រូវចាំណានៅក្នុងសាសនានេះមានតែពីរណាស់ទេដែលព្រះសួរមុនទាំងអស់គឺទី1អនាថបិណ្ឌនិកសិទ្ធិទី2អបាសិកាឧសាខាគឺព្រះសួរមុនតែប្រសក់ក្រៅពីហ្នឹងអត់ទេគឺត្រូវតែសួរព្រះចាំត្រង់ហ្នឹងខ្ញុំមានតែពីរណាស់ហ្នឹងទេតើគឺត្រង់ត្រូវតែសួរមុនមកមិនទៅបានមុខឧបាសិកាជោគដោយទឹកភ្នែកបានឧបាសិកាវិសាខាពោលទូលព្រះបបិទ្ធព្រះអង្គមកអំពីចៅស្រីខ្ញុំព្រះអង្គស្លាប់ស្លាញ់ណាស់ព្រះអង្គហើយចរិតរឹកពីក៏ល្អហ្នឹងចាប់ផ្ដើមរៀបរាប់ទង្វើល្អណាស្ដាយហ្នឹងរៀបរាប់ទង្វើល្អគឺល្អមកចប់មែនស្ដាប់ទៅល្អបានព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ថាមនីលបាសិកាមនុស្សនៅក្នុងក្រុងសាវត្ថីនេះមានប្រមាណអ្នកបាសិកាវិសាខាថាមាន7កោដ្ឋអ្នកព្រះអង្គ7កោដ្ឋគេទៅវា70លានអ្នកក្រុងសាវត្ថី7កោដ្ឋហ្នឹងចុះបើនៅក្រុងសាវត្ថី7កោដ្ឋនេះមានចរិតលក្ខណៈដូចចៅស្រីដែលស្លាប់ហ្នឹងត្រូវការចៅទាំងអស់ហ្នឹងទេអីព្រះអង្គហើយឲ្យតែមានចរិតអញ្ចឹង7កោដ្ឋអ្នកយកទាំងអស់ឲ្យតែបានចៅអញ្ចឹងល្អអញ្ចឹងឆ្លាញ់ណាព្រះអង្គត្រាស់ធម្មនាលបាសិកាចៅតែមួយយំម្លឹងចោះចៅ7កោដ្ឋយំមិនទៅឃើញទេញោមញាតិញោមចាំបើចៅមួយយំអត់ឈប់អញ្ចឹងស្ដាយម្លឹងចាំបើចៅ7កោដ្ឋហើយយំប្រហែលខែប្រហែលឆ្នាំទៅបើចៅ7កោដ្ឋងាប់គិតមិនទៅចឹងបានព្រះអង្គត្រាស់ថាពេមៈតោជាយតិសោកោពេមៈតោជាយតិប្រយ័ងពេមៈតោវិបមតតសៈណត្តហេសោកោកុតោប្រយ័ងភ័យកើតមានព្រោះតែសេចក្តីស្រឡាញ់សោកកើតមានព្រោះតែការស្រឡាញ់បើលុបការស្រឡាញ់បាត់ពេមតោវិបមតសៈគឺគ្មានការស្រឡាញ់សោកក៏គ្មានភ័យក៏អត់មានឃើញទេញោមញោមអើយអើយញោមយល់ទេបើស្រឡាញ់មិនមានភ័យក៏មិនមានសោកក៏មិនមានចុះបើស្រឡាញ់70លានអ្នកមិនសោកងាប់ទៅហើយ70លានអ្នកមកក្រោសាវថីនោះយ៉ាងណាមិញរឿងយើងដូចគ្នាស្ដាយអាឡោះអាឡៃយំសោកប្រេះទ្រូងជាប់ចិត្តជាប់បេះដូងខ្ទេចខ្ទាំអស់ហ្នឹងដោយសារស្រឡាញ់តា
ដែលគេក្បត់ចិត្តយើងហ្នឹងដោយសារយើងស្រឡាញ់តើបានសេតហ្នឹងណាបានកើតទុកហ្នឹងណាព្រោះតែយើងស្រឡាញ់តើមែនទេញោមតែបើយើងអត់ស្រឡាញ់ចង់ងាប់ទៅណាងាប់ទៅអញមិនខ្វល់ព្រោះយើងមិនស្រឡាញ់មែនញោមឥឡូវអាត្មាឧទាហរណ៍ប្តីញោមប្តីញោមឈ្មោះជួនកាកដាទីហោចេះហ្មងទីហោចឹងហ្មងបានប្រពន្ធបានអីគេខ្លះហើយដាក់អាត្មានេះឈ្មោះជួនកាកដាហើយសម្រាប់ប្តីញោមឈ្មោះចឹងដែរប្តីញោមឈ្មោះចឹងដែរហើយអាត្មានេះឈ្មោះជួនកាកដាសម្រាប់ប្តីញោមក៏ឈ្មោះជួនកាកដាដល់អាត្មាជួនកាកដានេះអាត្មាទៅយកប្រពន្ធការប្រពន្ធការអីនោះហើយញោមប្រច័ននេះអាត្មាទៅមានស្រីអីណាណៃញោមប្រច័ននេះប្រច័នមិនទៅបាទអាត្មាអត់ជាប់សាច់ឈាមមកញោមហ៎ទៅប្រច័នទៅអីគេមានប្រពន្ធរឿងគេណាចុះបើជួនកាកដាប្តីញោមទៅមានស្រីប្រចាំទេខំទេប្តីញោមឈ្មោះជួនកាកដាហ្នឹងតែគាត់ទៅលួចមានស្រីគាត់ទៅមានប្រពន្ធចង់ទៀតញោមខំទេចាំបើអាត្មាវិញទៅមានប្រពន្ធញោមខំទេតែខំអីបើអាត្មាមិនមែនប្តីញោមផងហេតុអីមកពីអាត្មាញោមមិនស្រឡាញ់អាត្មាណាញោមស្រឡាញ់ប្តីញោមឈ្មោះជួនកាកដាគាត់តែឈ្មោះដូចគ្នាតែមែនទេញោមរឿងប៉ុណ្ណឹងដូចគ្នាមែនទេញោមរឿងប៉ុណ្ណឹងដូចគ្នាមកពីបានខឹងជួនកាកដាប្តីញោមណាហើយអត់ខឹងជួនកាកដាអាត្មាណាមកពីញោមស្រឡាញ់ប្តីញោមស្រឡាញ់មែនទេញោមហើយតែអាត្មាមានប្រពន្ធមានអីទៅញោមអត់ខឹងអាត្មាណាដោយសារអាត្មាមិនមែនប្តីញោមហើយញោមអត់ស្រឡាញ់មែនទេញោមរកខឹងមិនឃើញមែនប្តីឥឡូវយល់អត់អញ្ចឹងខឹងហើយនឹងយំសោកក្តៅក្រហាយព្រោះអីព្រោះការស្រឡាញ់មែនទេញោមញោមមែនទេមែនចុះឧទាហរណ៍ជួនកាកដាមួយទៀតនៅមណ្ឌលគិរីហើយញោមប្តីញោមឈ្មោះជួនកាកដានៅណាហើយស្អាប់ជួនកាកដានៅមណ្ឌលគិរីឮតម្លឹងមកថាស្លាប់ហើយញោមយំស្ដាយហ៎អត់ដែលស្គាល់ផងហើយមិនបានមិនយំបើឈ្មោះដូចគ្នាណាអេយំម៉េចបើប្តីអញជួនកាកដានេះអានោះងាប់ណាងាប់អញដែរស្គាល់ហ្នឹងណាញោមណាហ្នឹងគេហៅថាសោកទុកកើតមកពីការស្រឡាញ់មែនទេញោមហ្នឹងហើយដូចគ្នាអញ្ចឹងហើយកាលណាមានការស្រឡាញ់នឹងមានការហួងហែងមានការស្រឡាញ់នឹងមាននៅសេចក្តីទុកហើយណាញោមណាអញ្ចឹងបើយើងស្រឡាញ់10កើតទុកជាមួយ10ស្រឡាញ់20កើតទុកជាមួយ20មិនអញ្ចឹងហ៎ញោមដូចញោមស្រឡាញ់ចៅញោមអញ្ចឹងចៅ10កើតទុកជាមួយចៅ10អញ្ចឹងបើយើងកាត់បន្ថយការស្រឡាញ់នឹងកុំទាំងអស់ពេក100ទុក70ទុក30%ឲ្យបានហើយអញ្ចឹងទោះបីជាព្រាត់ក៏មិនសូវជាសោកអីប្រមាណដែរណាញាតិញោមណាញោមណា
ដូចញោមជីឡានជីម៉ូតូទៅឃើញគេធ្វើបន់ដាក់មេនអញ្ចឹងណាហើយយើងគ្រាន់តែអើតមើលអូគ្រួសារគេយំដល់ហើយញោមយំដែរយំដែរយំស្អីមិនដឹងអាណាគេផងមកអំពីអត់ស្រឡាញ់អញ្ចឹងបើយើងបន្ថយការស្រឡាញ់ហ្នឹងគឺសោកហ្នឹងត្រូវកាត់បន្ថយមកញោមមានពេលធ្វើបន់កុសលបញ្ជូនឲ្យអ្នកស្លាប់ហើយណាញោមណាចាំបាល័យតែយំបោកភីងភីងម៉ែអើយម៉ែអើអើយអើធ្វើអត់កើតទេញោមហើយអ្នកស្លាប់អត់ដឹងទេព្រះអង្គត្រាស់មិញណាណាអ្នកតាំងពេតានមថាយៈធ្វើអញ្ចឹងអញ្ចឹងអ្នកស្លាប់អត់ដឹងទេអញ្ចឹងអត់មានប្រយោជន៍អីទេតែអាចយំបានយំទៅបើជ្រុលយំឲ្យយំទៅឆ្នាំដូចជា2014មានគេទេឲ្យទៅលួងប្រពន្ធគេប្តីគេងាប់អាចារ្យយូគីគេទេទៅនិគុណមុនដឹកគុណមកជួយលួងគេតិចមកគេអត់មុនទេទេអាចារ្យហ្នឹងបួសមួយគ្នាគេថាមុនមកលួងតិចមកស្មានថាអត់អីទៅលួងដល់បាត់ប្តីនៅលើមេនគ្រោះថ្នាក់ចរាចរណ៍ហើយប្រពន្ធគេយំអត់ធ្វើអីកើតទេស្មាទៅដល់ទេទេហ្នឹងនៅមុខក្រែនោះយំហូហើយកុំនិយាយឈ្មោះតែនិយាយឈ្មោះប្តីហ្នឹងយំហ្មងកាន់តែឮហើយហើយសន្តរកថាក៏អញ្ចឹងទៅយន់អ្នកអានណាមកអានឲ្យកំសត់ហ្មងការបាត់បង់ម្នាក់នេះអញ្ចឹងហ៎ដូចជាការបាត់បង់គ្រាប់ពេជ្រដ៏មានតម្លៃអោជីវិតមនុស្សហើយទៅមួយមួយអាគ្នាយំកាន់តែខ្លាំងថែមទៅថែមទៅមែនទេយំទៅទៅអានឲ្យទៅអានអានដើម្បីរំលែកទុក្ខគ្នាមិនអានអានកំសត់អាគ្នាយំកាន់តែខ្លាំងទៅខ្លាំងទៅដល់ជួនកកដាម្ដងទេស្មានថាចាំមើលតិចទៀតសើចព្រោះមកគេឲ្យមកលួងប្រពន្ធគេទៅមកមកតិចទៀតសើចតិចទៀតសើចមកលើកធัวនិយាយពីរឿងនិយាយពីរឿងថាគតិលោកហ៎ប្តីស្លាប់ទៅស្រឡាញ់គ្នាស្អាស្លាប់មិនតាន់បានកូនមួយផងស្លាប់តស្លាប់ទៅធ្វើស្អីក៏មិនធ្វើគិតតែយំអោបប្តីនឹងអោបតែខ្មោចបងហើយយកអូនទៅផងបងហើយយកអូនទៅផងអាចារ្យយូគីគេអ្នកភ្លុកគេ4 5នាក់គេសែងខ្មោចយកចោលទលេដល់ចោលទលេនេះចិត្តទៅអោបបងហើយយកអូនទៅផងបងហើយចេះអោបប្តីគេចេះសែងខ្មោចសែងនេះចេះអោបយកទៅមួយហ៎ដល់ទលេគេបោះប្រុងខ្មោចនឹងទៅនេះចិនធំដីបងហើយយកអូនទៅផាច្រាំងទលេវាប្រេះទៅដល់ប្រេះបាក់ទៅនោះប្រាវស្រែកហ្មងជួយជួយខ្ញុំផងងាប់ដែរឥឡូវបានតែប៉ុណ្្នឹងយីប៉ែកនឹងសើចហ្មងតែហ្នឹងណាស្មានលួងចឹងបានលើកពីរឿងសោករឿងអីហ្នឹងទៅក៏ញញឹមញញឹមតែឥឡូវបានប្តីរបស់គាត់មួយទៀតបាទតែណានៅអោខ្មោចខ្មោចងាប់បាទមែនទេញោមតែហ្នឹងចឹងសេចក្តីសោកកើតព្រោះការស្រឡាញ់បើបន្ថយការស្រឡាញ់សោកមិនសូវខ្លាំងម៉ានទេមែនទេញោមណា
សូមអនុមោទនាចប់ហើយយប់ហើយហ្នឹងហើយប៉ុណ្ណឹងចាស់ការសំដែងធម៌ទេសនាលើសលោះខ្វះខាតយ៉ាងណាសូមអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កបេអ្នកសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអីវ៉ាងពេលខ្លះព្រះពិបាកជួយដែរណាពាក់នៅកកណាញោមឯងអង្គុយលេងបៀហើយព្រះនៅមុខនឹងដែរឲ្យជួយហ្មងពាក់ព្រះនៅកកបើអង្គុយលេងបៀហើយតើណៅបែបថាព្រះអង្គឲ្យជួយឲ្យលេងឈ្នះផងព្រះអង្គដូចពជាព្រះឲ្យជួយលេងឲ្យហើយឲ្យព្រះប្រកែហ្មងពាក់ព្រះនៅកកនៅកកព្រះយើងអភិសេកហើយយត្តពៈហើយអង្គុយផឹកឯងងើយមកកំប៉ុងព្រះនៅដល់ហ្នឹងហើយហើយយើងវិភាគមើលធ្វើបាបព្រះប៉ុណ្ណាទៅម្លឹងហើយឲ្យលោកមានបារមីជួយឯងមិនបើឯងជួយខ្លួនឯងផងបើលេងអស់មកកេះម្នាក់ឯងហើយព្រះជួយមិនមិនវិញធៀតអស់ទៅហើយមែនទេញោមតាតំហើយជួយអ្ហ្មិចបើឯងជួយខ្លួនឯងទៅពឹងព្រះអ្ហ្មិចហាមួយទៀតព្រះអភិសេកហើយយកទៅដាក់នៅផ្ទះបានថ្វាយបង្គំបានបន់បើមិនតាន់អភិសេកមិនព្រមថ្វាយបង្គំវាអត់តាក់តងជាមួយនឹងអភិសេកមិនអភិសេកទេញោមការជ្រះថ្លារបស់យើងអាស្រ័យទៅលើផ្លូវចិត្តផ្គងអញ្ជលីរកព្រះសម្មាសម្ពុទ្ធនឹងគេហៅថាញោមនឹងអ្នកជ្រះថ្លាហើយមិនចាំបាច់មានព្រះពុទ្ធរូបនៅមុខយើងទេហើយបើញោមមិនជ្រះថ្លាញោមមិនជួយខ្លួនឯងបានទេពាក់ព្រះនៅកកក៏ព្រះជួយបានដែរមែនមែនញោមញោមអើយនេះអត់សូវឆ្លើយដូចថ្ងៃមុនថ្ងៃអាត្មាមកទេខាងបងអង្គកានោះក៏ឆ្លើយប្រាវប្រាវទាំងបាក់ទាំងបាក់គ្រែក៏ប្រាវដែរហ្នឹងថ្ងៃមុនហ្នឹងបាទអញ្ចឹងយើងវិភាគមើលបើជួយខ្លួនយើងមិនបានព្រះឯណាមកជួយយើងនឹងខុសអីដូចគេប្រឡងគេប្រឡងម្ដងម្ដងគេមហោលោកប្រឡងបាក់ដប់អីហ្នឹងតែលោកបងជួយស្រោចទឹកឲ្យកូនកណាប្រឡងជាប់ថ្មចេះតែស្រោចទៅបើនឹងទៅជួយហ្មងបើឲ្យស្រោចបើ15000មិនចេះតែស្រោចទៅកលាស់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 ចយន់តោចយន់តោចយន់តោ78អ្នក15000ហើយយកទៅតែដល់ពេលស្រោចហើយចយន់តោហើយយើងប្រាប់ដែរខំប្រឹងតិចភ្នែកក៏លះដៃក៏លះហើយឲ្យចាំរូបមន្តជាប់ហើយបានបើសង្ឃឹមចយន់តោនេះមិនជាប់ទេបើមិនប្រឹងមែនទេញោម
តែដូចចាំលោករៀនខ្ពស់មិនអីចាំលោកអត់ជាប់បាក់ដប់ទៀតវបដោយអានឹងអញ្ចឹងណាអញ្ចឹងខ្លួនយើងជួយខ្លួនយើងបានព្រះជួយយើងដោយញោមមានចំណេះដឹងអញ្ចឹងអ្នករៀនសូត្រអញ្ចឹងបើយើងបង់ថ្លៃសាលាហើយយើងមិនទៅរៀនវាធ្វើមិនចេះបង់ទៅមួយឆ្នាំ500មួយឆ្នាំ1000បង់ទៅប៉ុន្តែមិនរៀនធ្វើមិនចេះហើយកុំថាសាលាមិនល្អគ្រូមិនល្អទៅរៀននៅសាលាប្អិនទៀតក៏អត់ចេះដែរបើអត់រៀននោះឲ្យប្អិនមកជួយបរៀនគិតម៉ោងឲ្យប្អិនទៅក៏មិនដឹងតែត្រូវប្អិនហ្នឹងមកបញ្ចូលដូចម្ដេចដែរឃើញទេញោមយល់យល់នឹងខ្លួនទីពឹងខ្លួនតាមក្បួនតម្រាឃើញទេខ្លួនទីពឹងខ្លួននោះយ៉ាងណាមិញពុទ្ធាភិស័យការអភិស័យលើកដំកើងនៅព្រះពុទ្ធជាស៊ីម៉ង់ជាអត់នឹងឲ្យទៅជាព្រះពុទ្ធតែម្ដងគឺតាល់តែយើងថ្វាយបង្គំកើតចេញពីចិត្តយើងជ្រះថ្លាតែបើមិនអញ្ចឹងទេថ្វាយបង្គំព្រះប៉ះស៊ីម៉ង់ថ្វាយបង្គំលោកសង្ឃប៉ះចៅតាជួនបើអត់អញ្ចឹងបើមិនជ្រះថ្លាកើតចេញពីចិត្តចឹងទេគឺយើងជួបតែស៊ីម៉ង់ជួបអដុំថ្មថ្វាយអង្គមលោកជួបប្រចៅលោកតានេះចៅលោកតានោះកូនយិបិនេះកូនយិបិនោះហ្នឹងមានមកពីប្រអិនណាមកបួសមែនទេញោមតាល់តែលើកដំកើងគុណព្រះពុទ្ធជាម្ចាស់ហើយផ្គងចិត្តទៅរកព្រះសម្មាសម្ពុទ្ធដោយសេចក្តីជ្រះថ្លានាងម្នាក់ឈ្មោះជលសុផត្ត្រាជាកូនស្រីរបស់អនាថបិណ្ឌក្រោយពេលដែលរៀបមង្គលជាមួយនឹងស្វាមីនៅឯដែនអុគ្គនគរនោះគិតពីសាវត្ថីដល់អុគ្គនគរ120យោជន៍ហើយបើគិតពីមួយយោជន៍វាស្មើ16គីឡូហើយ120យោជន៍ទៅនៅឯស្រុកប្តីកាហើយស្រីស្រីនៅសម័យនោះជាពិសេសនៅស្រុកឥណ្ឌាហ្នឹងអញ្ចឹងមកដល់រាល់ថ្ងៃហ្នឹងក៏នៅតែអញ្ចឹងដែរស្រីស្រីតកាហើយទៅនៅខាងប្តីហើយមានតែខ្មែរយើងទេប្តីកាហើយមកនៅខាងប្រពន្ធតែអត់អីនៅតែនៅផ្ទះជួលពេញទាំងអស់បណ្ដៅផ្ទះខាងប្រពន្ធបានអីធ្វើការងារនៅពេញឯណោះតែសម័យនោះអញ្ចឹងការហើយទៅនៅខាងប្តីជលសុផត្ត្រាគាត់ជាកូនស្រីអនាថបិណ្ឌជាមនុស្សដែលមានសិលផងមានគិរវៈកិច្ចនិងមានព្រះសង្ឃរតនៈនិងព្រះធម្មរតនៈនិងព្រះពុទ្ធរតនៈជាសរណៈចិត្តផ្ទះគាត់មួយថ្ងៃមុនលោក2000អង្គនោះហ្នឹងគាត់ទៅមកឆាន់គាត់ទៅមកបំពេញទានអនាថបិណ្ឌគាត់ជ្រះថ្លាណាញោមណាញោមអើយដែលឮឈ្មោះគាត់ដែរនឹងហើយយាយក្រោយបែបមិនដែរឮមិនដែរអីគេទេមិនខ្ចីឆ្លើយសួរឲ្យសួរដល់អញឆ្លើយជឿមកក្តៅដល់ងាប់
អនាថបិណ្ឌដល់ពេលគាត់រៀបការជាមួយកូនរបស់អុគ្គសេដ្ឋីគាត់ផ្សំផ្គុំគ្នាទាំងអញ្ចឹងគាត់ទៅមង្គលការឲ្យទៅនៅខាងប្តីទៅនៅខាងប្តីញោមដឹងមិនទេប្តីមិនមែនកាន់ពុទ្ធសាសនាទេណាញោមឪក្មេកក៏អត់ម៉ែក្មេកក៏អត់មកពូជអត់ទាំងអស់គឺគេកាន់សាសនារបស់អាចែលមែនសាសនាពុទ្ធទេសាសនាអាចែលញោមស្គាល់អាចែលទេអត់ទៀតមិនស្រួលអត់លឺមាត់នោះបាក់ឃើញក្នុងទូរស័ព្ទហ្នឹងញោមណាធ្លាប់ទៅឥណ្ឌាជួបឯនៅពីរៀនឫស្សីនៅមានអញ្ចឹងហើយនៅក្បែរតលេកុងគានោះនៅឈរធ្វើដៃអញ្ចឹងអត់ស្លៀកអេលីងអាត្មាទៅឥណ្ឌា2 3ដងហើយឲ្យតែនាំយាយយាយទៅតលេកុងគាហ្នឹងទៅមើលអាគេដុតខ្មោចបដែតទឹកហ៎យាយយាយនៅទៅ selfie មកអាចែលទៅយាយយាយយាយអត់ដែលឃើញអាចែលថតដោយកូនមើលតែមិនស្រួលទេហើយអត់ស្លៀកអេលីងទាំងអស់ធ្វើដៃចឹងញោមអាចែលចឹងព្រោះសម័យនោះសាសនាអាចែលនឹងពុទ្ធលោកប្រឆាំងគ្នាណាញោមណាញោមដឹងប្រឆាំងរឿងអីទេបរិស័ទជ្រះថ្លាជាមួយពុទ្ធជ្រះថ្លាអូជ្រះថ្លាណាស់អាចែលនឹងមិនសូវជ្រះថ្លាទេអញ្ចឹងលោកមានវិធាននៃការរបស់លោកថាពុទ្ធសាសនាថាលះបង់អស់ប៉ុន្តែនៅប្រើស្បង់ជាពលរមឯងចិត្តកកនោះអញ្ចឹងយើងចង់ឲ្យគេជ្រះថ្លាខ្លាំងលះឲ្យខ្ទេចកុំស្លៀកអីឡប់ត្មងអស់អាលីងហ្មងណាញោមបិណ្ឌបាតក៏បិណ្ឌដូចគ្នាអង្គុយទេសនាទេសដូចគ្នាទេសអញ្ចឹងអង្គុយអញ្ចឹងប៉ិនអត់ស្លៀកអីទេដើរបិណ្ឌអញ្ចឹងដែរដូចយើងអញ្ចឹងបិណ្ឌអញ្ចឹងដែរតែអត់ស្លៀកអីទេនេះខឹងលោកពុទ្ធសាសនានោះរមមកចិត្តកកអស់លីងគេថាលះមិនអស់អាចាយលះអស់អស់មែនអស់លីងហ្មងថ្លាចៃដន់មកកើតនៅខ្មែរបើទៅកើតដំឌៀវឯទៅបោះអាចាយដែរអូវស្រួលតែមើលញាតញោមមើលលោកចិត្តកកគុណចាស់ក្រៅវត្តអញ្ចឹងគេហៅឃ្លុំគេទៅសាប់សាប់ទៅលោកដូចចង់ស្អាតជាងញោមញោមផងឯងនេះនេះគុណស្អាតណាស់ញោមមើលអាត្មាសួរញោមដូចឆោតមើលតាំងពីញោមចេះស្ដាប់លោកកកដាទេមកដែលឃើញលោកកកដាដោះចពោទេហ៎អត់ដែលឃើញទេណាអើហើយមិនដែលឃើញទេអាកភូនជើងនឹងទៀតទេហើយបើចូលទៅវត្តអាត្មាប្រើមកចំហៀងចេះចំហៀងខាងនេះអត់ចេញទៀតអូស្អាតណាស់ល្អណាស់គឺថាបុរសដែលត្រឹមត្រូវគឺថាគេហៅថាបើស្រីគេហៅថាក្រិតនៅលើស្រីវិន័យឋិតនៅលើលោកសង្ឃល្អណាស់ស្មានជាខុសស្នាទៅក៏លោកប្រុសណាគេចង់បួសល្អណាស់បើបោះលេង3 4ឆ្នាំអីចឹងទៅស្គាល់ជាតិជប៉ុនហើយបើអញ្ចឹងបោះ1ឆ្នាំក៏បានហើយចង់សាអូស្គាល់ហ្មង20ឆ្នាំជាងដូចអាត្មាទៅស្រួលហើយបើអញ្ចឹងដល់ពេលនាងនឹងទៅនៅខាងប្តីញោមដឹងមិនទេ
កូនស្រីទៅដល់ដំបងសទ្ធិអុក្យហ្នឹងគេថាអើឥឡូវបានកូនប្រសាមកពីសាវត្ថីរៀបពិធីមង្គលទទួលសមាជិកថ្មីគេនិមន្តអាចារ្យមក500អង្គកាន់អាចារ្យឡាញោម500អង្គគេធ្វើរោងគេរៀបចង្ហាន់ឲ្យអាចារ្យនឹងដូចចង្ហាន់លោកចឹងណាញោមញោមដូចតែគ្នាហ្នឹងវាដូរតែអត់ស្លៀកពាក់ហ្នឹងតាតែពេលហ្នឹងដូចតែគ្នាទាំងអស់ហ្នឹងប៉ិនតែគេជំនឿខាងហ្នឹងនាងជលសផាត់ត្រៀទៅពីផ្ទះទៅរហូតទៅដល់ខាងប្តីបែកព្រះរតនត្រ័យបែកពុទ្ធបែកពធបែកប្រសង់អត់ដែលបានសំសិលមិនដែលបានស្ដាប់ប្រសង់ទេសនាអត់សុកណាមនុស្សធ្លាប់តែអញ្ចឹងអត់សុកណាដល់ទៅអាចារ្យមក500អង្គសទ្ធិនោះថាឲ្យអ្នកបម្រើទៅហៅកូនប្រសាយើងមកមកថ្វាយបង្គំលោកម្ចាស់យើងមកដល់ផ្ទះនោះទៅប្រាប់នៅក្នុងបន្ទប់នេះឮថាថ្វាយបង្គំលោកម្ចាស់យើងអោស្មើបានជួបលោកអោបើធ្លាប់នៅសាវត្ថីជួបលោករាល់ថ្ងៃហៀបចាំខ្លួនណាចេញមកថ្វាយបង្គំលោកម្ចាស់យើងហ្នឹងឮអញ្ចឹងចេញមកទៅមកស្រាប់តែចេញមកឃើញវាក់អើបដ ாய் មនុស្សឥតគេខ្មាស់មនុស្សមិនចេះអៀនមិនចេះខ្មាស់បែបមិនចេះខ្ញុំមិនចេះថ្វាយបង្គំទេឡប់ចូលបន្ទប់វិញបាត់សេដ្ឋីអុក្យនេះគាត់ខឹងអូយខឹងញោមអើយអើញាតញោមខឹងណាកូនប្រសាបំបាក់មុខឲ្យក្មេងជុំមនុស្សមកកកុកហើយប្រសង់អាចែលមក1500ហើយស្រាប់មកថាឯងអត់គេខ្មាស់មកមនុស្សគ្មានគេខ្មាស់និយាយពីតាខឹងអូយខឹងញោមមកដឹងទេកាលហ្នឹងគាត់ខឹងណាតាហ្នឹងដាច់ក្បាលដាច់ទៅទុយទៅបានហៅនាងហ្នឹងមកឥឡូវបើនាងឯងមិននៅកើតទេទៅនៅផ្ទះនាងឯងវិញនៅមិនចុះគ្នាទេកូនប្រសាទៅមិននៅសោះមកឌីលឯងសិតតែមិនចេះខ្មាស់មិនចេះអៀនហើយចេះអញ្ចឹងអញ្ចឹងចេះថ្វាយអង្គមដែរយើងជាទីគោរពសក្ការៈណាស់របស់លោកម្ចាស់យើងដេញចេញខ្ញុំតែអាណាថាបិណ្ឌគាត់មានកដុំ2 8អ្នកគេហៅថាអ្នកដេញពីគ្រោះពិភាក្សាមុននឹងដេញកូនត្រូវជួបកដុំ2 8អ្នកហ្នឹងសិនអត់តាន់ដេញទៅកើតណាខ្ញុំអត់កើតទេកដុំ2តែទេទោសរបស់គាត់ដូចជាមិនដល់ឆ្នាក់ដេញទៅផងអើឥឡូវមិនបាច់ទៅទេប៉ិនតែនាងឯងអាពាកនាងឯងអាក្រអណាញោមយល់ពាកថានាងឯងអាក្រអទេយល់តែចឹងទេសុំទោសណានិយាយព្រមណាឧទាហរណ៍អាត្មាថានិយាយឯងគឺអាក្រអណានិយាយមែនទេបើថាលោកយាយឲ្យយាយទៅកុំឯងមែនទេញោមណែលោកកកដាឯងអាហ្នឹងក៏យ៉ាប់ដែរណាអានេះបើយើងហៅយាយយាយព្រំប៉ណ្ណឹងអត់សើហេយាយព្រំឯងបានទេហើយដល់នេះនាងឯងអូអើឥឡូវនាងឯងលួយហើយដេញនាងឯងមិនបានទេឥឡូវមើលនាងឯងតែជ្រះថ្លាលោកម្ចាស់នាងឯងហ្នឹងលោកម្ចាស់នាងឯងហ្នឹងមកអីមកឥឡូវហៅឲ្យបានមកស្អែកហ្នឹងមកដល់ហ្នឹងមកឲ្យបាន500ដែរណាមកដល់ហ្នឹងហើយបើមកដល់នឹងស្អែកមែនណាឈប់ជឿអាចារ្យឡើយ
ជឿសមណៈនាងឯងម្ដងឲ្យតែមកមែនតែបើមកមិនបានមកមែននាងឯងរឿងហើយត្រូវត្រឡប់ទៅផ្ទះវិញឃើញទេញោមដាក់ចិត្តអញ្ចឹងហ្មងញោមឬភ្លេងការពីនោះមកកំសត់ខ្លួនអាពងទេមិនសូវអីអាយើងដកខ្យល់ឬពីនោះមកដូចកំសត់អូយកំសត់ញោមអើយអ្នកនាងឯងមិនដល់នាងឯងណាសុំទោសមិនមែនហៅញោមនាងឯងទេណាថ្មនិយាយតាមអក្យសទ័យទេនាងឯងបើមិនហៅមិនបានទេនាងឯងរឿងហើយនាងនេះសន្យាអីទេឪពុកក្មេកខ្ញុំនឹងនិមន្តសមណៈខ្ញុំឲ្យមកដល់ស្អែកនេះ500អង្គហើយយើងវិភាគមើល120យោចាញោមហើយមកយោច16គីឡូណាញោមហើយមានទូរស័ព្ទណាទេហើយផ្ញើសារតាមណាលឿនម្លេះស្អែកទៅដល់ណាញោមអញ្ចឹងនាងសង្ឃឹមទៅលើដៃជះរបស់ព្រះរតនត្រ័យហ្នឹងណាញោមបានផ្កាម្លិះមកយកផ្កាម្លិះយកទៅជន់លើប្រផុតនៃប្រាសាទហ្នឹងកាមលិះមកភួងហ្នឹងយកទៅអត់ដឹងថាព្រះគង់នៅឯណាទេណាដឹងថាទឹះហ្នឹងសាវថៃនៅទឹះហ្នឹងទូទីហោះថាយើងនៅនេះអង្គសោមនៅនោះដឹងអង្គសោមនៅនោះហើយយើងមើលអង្គសោមអត់ឃើញទេយើងនៅនេះមែនទេញោមឯនាងមើលព្រះមិនឃើញនាងមិនបានឃើញព្រះក្បែរហ្នឹងទេតែនាងសង្ឃឹមទៅលើការជ្រះថ្លារបស់នាងដែលបដិបត្តិតាំងពីតូចមកជាមួយឪពុកក្នុងពុទ្ធសាសនាឥឡូវនេះខ្ញុំបករណាត្រូវការនិមន្តព្រះសម្មាសម្ពុទ្ធជាម្ចាស់និងភិក្ខុសង្ឃ500អង្គវេលាស្អែកបើពិតថានឹងបានមែនសូមឲ្យផ្កាម្លិះភួងនេះអណ្ដែតទៅសែតរហូតទៅដល់ព្រះសម្មាសម្ពុទ្ធបោះវើទៅស្អាប់បោះទៅអត់ធ្លាក់ញោមអណ្ដែតទៅទៅចូលវត្តចេតពុននោះព្រះសម្មាសម្ពុទ្ធពងទេសនាពងទេសអញ្ចឹងផ្កាម្លិះធ្វើជាផ្កាបូជាព្រះសម្មាសម្ពុទ្ធជាម្ចាស់ក្រានចប់ធម្មទេសនាអនាថបិណ្ឌឪនាងនោះនៅនឹងដែរចូលទៅនិមន្តព្រះបបិទ្ធព្រះអង្គស្អែកសុំនិមន្តព្រះអង្គទៅឆាន់ព្រះអង្គថាមនាលោកសិទ្ធិតថាគតជាប់ទទួលគេហើយព្រះអង្គថាអញ្ចឹងឯងញោមឯងទេព្រះអង្គខ្ញុំម្ចាស់ស្ដាប់ពធន់នោះនេះដូចមិនទាន់ឃើញណានិមន្តផងអើកូនស្រីរបស់លោកសិទ្ធិហ្នឹងនិមន្តតថាគតហើយហើយឃើញទេញោមញោមអើយអើញាតិញោមឥឡូវយើងវិលមកនិយាយរឿងយើងឥឡូវនេះវិញថានាងជលសុផត្រីមានរូបពុទ្ធឬអត់ពេលដែលនាងអតិថានចំពោះពុទ្ធហ្នឹងមានពុទ្ធឬអត់អត់មានទេគឺបានន័យថាដោយចិត្តជ្រះថ្លាចំពោះបរតនត្រៃយល់ទេញោមចឹងយើងថ្វាយបង្គំព្រះមិនចាំបាច់តមានព្រះក៏ថ្វាយបង្គំបានដែរជលសុផត្រីថ្វាយបង្គំព្រះមានព្រះនៅហ្នឹងឯណាអត់ផងមែនទេញោមអត់មានផងហើយកើតចិត្តជ្រះថ្លាកាលណាប៉ុណ្ណឹងអត់ថិតឋានប៉ុណ្ណឹង120យោជន៍
មកដល់ភ្លាមខ្ញុំគិតមើលហើយថានេះខ្ញុំសាកស្អែកលេងហីមិនកាមលិះមកភួងមកឡើងលើដបោផ្ទះអោលោកកកដាហើយលោកកកដាមុនទីស្អែកព្រះអង្គទេក៏មិនទេឆាតក៏មិនឆាតទៅដល់វត្តក៏មិនខ្ចីទៅដែរលេងតាមជុលសុផាត្រីម្ដងបោះវល់ទៅដឹងធ្លាក់ណាទេហើយអាត្មាក៏មិនដឹងតែនេះអារម្មណ៍ចិត្តរបស់គាត់ការជ្រះថ្លាចំពោះព្រះរតនត្រ័យយល់ទេញោមនឹងគេហៅការជ្រះថ្លាមិនបាច់មានព្រះនៅវិមុខក៏បានដែរកើតពីចិត្តជ្រះថ្លាហើយហ្នឹងបាទអាត្មាថាពុទ្ធាពិស័យលើកតម្កើងគុណពុទ្ធឲ្យទៅជាព្រះពុទ្ធគុណសំគួរនឹងជ្រះថ្លាគោរពបដិបត្តិព្រោះអីយើងបានរចនារូបទៅជារូបពុទ្ធស្រេចហើយថ្មភ្នំគល់ឈើដើរលើអត់ក្រែងលុះដល់តតែងវិចិត្ររចនាឲ្យទៅជារូបព្រះពុទ្ធបដិមាមនុស្សក្នុងលោកាគោរពវានទាអញ្ចឹងបើទៅជារូបពុទ្ធបដិមាការគោរពបដិបត្តិរបស់ញោមជាមួយនឹងរូបពុទ្ធនឹងក៏បានជាមួយនឹងបេះដូងការជ្រះថ្លាចំពោះព្រះរតនត្រ័យនឹងក៏បាននិយាយអំពីស្អែកឡើងញោមក្រោយការនិមន្តរបស់នាងហ្នឹងណាស្អែកឡើងពុទ្ធព្រះអង្គត្រាស់ភិក្ខុទាំងឡាយមានព្រះអនុរុទ្ធជាប្រធានចូលចាត់ចែងភិក្ខុសង្ឃ500អង្គទៅឆាន់នៅឯដែនអុគ្គនគរ120យោជន៍យប់នឹងព្រះអិនអត់នៅសុខទេព្រះអិនប្រាប់វិសកម្មទេវបុត្រឲ្យមកនិមិត្តផ្ទះកំពូល500ផ្ទះកំពូល500ហ្នឹងបានន័យថាក្នុងមួយផ្ទះហ្នឹងវាដូចស្នែងខ្សែស្នែងមួយអញ្ចឹងណានៅបានមួយអង្គមួយផ្ទះមួយអង្គមួយផ្ទះមួយអង្គមួយផ្ទះមួយអង្គ500ផ្ទះស្អែកឡើងភិក្ខុសង្ឃលោកទៅចូលក្នុងផ្ទះ500ហ្នឹងកាលណាចូលទៅបាត់មួយសតុដល់នោះល្មងញោមអីលឿនណាស់ញោមក្នុងបឋមបទលោកថាដូចបាត់ដៃអញ្ចឹងហើយលាវិញដល់មកយល់មកលឿនហ៎ឃើញលឿនហ៎មកផ្លែតដល់មកដល់អុគ្គនគរនិយាយពីថាព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃទៅអ្នកដែលមិនទាន់ជ្រះថ្លាឃើញឥន្ទ្រីសង្វររបស់ព្រះនឹងភិក្ខុសង្ឃគួរជាទីជ្រះថ្លាញោមច្រើនណាក៏ក្រឹកក៏ក្រែងចុះអុគ្គសេដ្ឋីគិតម៉េចបើនាងឯងហៅមិនមកស្អែកនឹងនាងឯងរឿងគ្នាហើយស្អាប់ថ្ងៃហ្នឹងព្រះទៅដល់មែនញោមអុគ្គសេដ្ឋីឃើញព្រះសម្មាសម្ពុទ្ធមិនបាច់គ្រាន់តែទេសឬក៏និយាយស្អីទេអត់ទេគ្រាន់តែឃើញការស្លៀកពាក់ទៅស្អាតមែនគួរជាទីជ្រះថ្លាអារម្មណ៍ហ្នឹងវាលែងដកជាប់ជាមួយនឹងអាចែលទៅណាញោមហើយមើលវិខុសង្ឃវាគួរជាទីជ្រះថ្លាចឹងមែននិមន្តចូលផ្ទះទៅប្រគេនផាត់ប្រគេនអីទៅព្រះអង្គទេសនាទៅក្រោយមកក៏សុំប្រគល់កាយថ្វាយខ្លួនចំពោះព្រះរតនត្រ័យមានពុទ្ធពធប្រសង់ជាទីពឹងអញ្ចឹងអុគ្គសិទ្ធិចាប់ពីពេលហ្នឹងមកគឺជ្រះថ្លាពុទ្ធសាសនាអ្នកនៅនគរហ្នឹងទាំងអស់ជ្រះថ្លាជាមួយព្រះពុទ្ធសាសនាឃើញទេញោមញោមបើយើងគិត5500ទៅត្រង់ភ្លឹងទោះបីមិនជ្រះថ្លាក៏យើងឆ្ងល់ដែរមែនទេញោម
ប្រាសាទនាងខ្មៅតែ300ជាងឯងតាំងថ្ងៃណាដាច់បាយបាត់អ្នកមួយដើរសំងយ៉ងតាមផ្លូវជាលេខ2យ៉ាមើលមកហើយបើញោមដាក់ក៏គង់គេស្ទះឡានលេងដែរមែនដែរចុះតើហើយហើយបើចេញចេញទៅត្រង់ភ្លឹងចឹងហើយបាត់ម្នាក់មួយបាត់ម្នាក់មួយរឿងអីមិនបានខ្លះមែនទេញោមចាំមើលឲ្យតាំងថ្ងៃណាអត់បាយអាត្មានាំមុខហើយហើយមិនដែរមិនដាក់អត់ណាក៏ដាក់ពី3នាក់ដែរមែនទេញោមពេលក្រុមមនុស្សមិនជ្រះឆ្លាប់ប៉ុន្តែឃើញចឹងមិននៅអត់សុខអូដាក់បាត់ទៅដាក់បាត់ដាក់មីដាក់អីខ្លះចឹងអត់បើលើមិនតាន់ទេចាំមើលតិចទៀតអត់តាន់ខ្វះទេញោមអីទេនៅតុបតុលបានទៅរួចចឹងអាត្មាត្រឡប់មកវិញនិយាយរឿងដែលថ្វាយបង្គំព្រះតាល់តែមានព្រះអភិសេកបានបានប៉ុនមិនពិតដូច្នោះទេណាញោមណាកើតចេញពីចិត្តជ្រះថ្លារបស់យើងបើយើងមិនជ្រះថ្លាយើងមិនធ្វើល្អព្រះក៏ជួយយើងអត់បានដែរណាញោមណាពិតមែនទេញោមញោមពិតមែនទេឥឡូវឧទាហរណ៍មានខ្នងបាទយើងខ្នងដល់ចូលខ្មែរយើងគេអាសាយើងខ្នងណាចង់ធ្វើធំតលមានខ្នងតលកូនគេអ្នកធូធាបានខ្នងឥឡូវវាខ្នងមានហើយប៉ុន្តែយើងអត់រៀនសោះនេះឥឡូវតែខ្នងហ្នឹងធ្វើការខាងកណនៃហេរញ្ញវត្ថុឧទាហរណ៍ចិត្តដល់ពេលយើងនេះមិនរៀនកណនៃហេរញ្ញវត្ថុឲ្យខ្នងយកទៅធ្វើម៉េចឥឡូវបើមានខ្នងបើយើងព្រមចេះនេះខ្នងយកទៅធ្វើម៉េចមែនទេញោមបើមានអាហ្នឹងតោះតែយើងរៀនអាហ្នឹងបើយើងមិនរៀនអាហ្នឹងខ្នងក៏ជួយមិនបានដែរយ៉ាងណាមិញអំពើល្អបើយើងមិនប្រឹងធ្វើខ្លួនឯងទេមកចាំយកពីព្រះទេមិនបានទេញោមដូចសប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងដែលយើងមិនយល់យើងទៅថ្វាយអង្គមព្រះអញ្ចឹងទៅសុំពីព្រះបាត់ជើងមុខព្រះទៅសុំពីព្រះព្រះអង្គសុំឲ្យកូនចៅបានសណុកសុខសប្បាយព្រះអង្គសុខសប្បាយហើយព្រះអត់មានតបយើងលីងថ្វាយបង្គំព្រះអង្គឲ្យសុំសណុកសុខសប្បាយព្រះអង្គឲ្យកូនចៅរស់ស៊ីមានបានហើយព្រះមានបានទៅជួយរញោមនេះណាតែបើយោមមិនរោទៅមិនព្រះទៅជួយដែរហើយយើងទៅសុំពីព្រះមិនព្រះព្រះអង្គប្រាប់អីថាខ្លួនទីពឹងខ្លួនណានាហូបណានឹងឆ្អែតណានាកាន់ភ្លើងអានឹងអាលៀកមិនចឹងហើយញោមហើយអត់យល់ពីដឹងមកសុំព្រះពីមុនមែនអញ្ចឹងឯងពីមុនខ្លាំងយ៉ាងហ្នឹងទៀតនៅលំអាត្មាអីតបាត់គោក៏មកប្តឹងព្រះដែរព្រះអង្គអើយបាត់គោហើយព្រះអង្គឲ្យតែឃើញជែកមួយស្និតលុយ500ដែលបែកគេប្រងមកជួលព្រះឲ្យរកគោឲ្យគេហើយព្រះស៊ីឈ្នួលថោកមិនព្រះ500ជែកមួយស្និតហើយបាត់គោខ្ញុំគិតមើលបាត់ខ្សែកជ្រុះនៅឯណាមកដឹងព្រះព្រះអង្គអាចមិនជួយរកខ្សែកឃើញវិញមកព្រះអង្គឲ្យតែឃើញកូនចៅយកមកថ្វាយជេរស្និតលុយ500ពេលខ្លះយើងដើរទៅមិនឃើញវិញព្រះបកែប្រោយអូព្រះជួយរកមែនជេរស្និតលុយ500ហេមានបានណាបាទលោកវត្តហ្នឹងដែរណា
ចឹងក៏បានដែរមកមកជាបនខ្ញុំបាត់ប្តីក៏មកបនព្រះមកប៉ុន្តែសួរបានមកវិញយ៉ាងម៉េចបើសុំយ៉ាងម៉េចមិនអាចសុំបានទេយកលេងញោមសុំមិនបានទេបើមិនធ្វើគឺសុំមិនបានទេខ្មែរមានពាក្យមួយនិយាយថាចេះពីរៀនណាមានពីរកមិនមែនចេះពីរៀនមានពីអង្គុយបន់ទេចេះពីរៀនមានពីរកហើយបើមិនប្រឹងរៀនធ្វើម៉េចចេះបើមិនប្រឹងរកធ្វើម៉េចមានមែនមែនញោមអញ្ចឹងគ្មានអ្វីដែលបានមកឯងឯងទេពុទ្ធសាសនាលោកសំដែងមកអញ្ចឹងណាញោមណាហ្នឹងហើយតែគ្រាន់តែប្រាប់ដូចឧទាហរណ៍ថាសម្មញ្ញាពិស័យគុណមេដាបេដាណែសម្មញ្ញជនណែគោរពដឹងគុណដោយសេចក្តីគោរពចំពោះអ្នកមានគុណបានផលមកវិញច្រើនលោកអាចប្រាប់អញ្ចឹងបានព្រោះអីព្រោះលោកជាព្រះម៉ែឪនឹងជាព្រះយើងដែលហៅថាសម្មញ្ញាពិស័យដូចឆ្អឹងដូចអីចេះខ្ញុំយកឆ្អឹងហ្នឹងមកដំកើងលើកហើយបើញោមអត់លើកដំកើងឆ្អឹងនៅតែឆ្អឹងតែប៉ុណ្្នឹងឯងញោមມັນខុសពីឆ្អឹងគោដូចគ្នាណាឆ្អឹងគោឆ្អឹងមនុស្សដែលស្លាប់ដូចគ្នាមែនទេញោមដល់តែយើងមានកូនមានចៅលើកដំកើងឆ្អឹងហ្នឹងឆ្អឹងហ្នឹងមានតម្លៃបណ្ដោយឃើញមានតម្លៃគេធ្វើរាជវត្តឲ្យបើអត់មានតម្លៃគេមិនដាក់ហ្នឹងនោះនោះមានតម្លៃម៉ាំពីអីបានមានតម្លៃកូនគេធ្វើឲ្យឃើញទេញោមទៅជារបស់ដែលមានតម្លៃរបស់កូនចៅគាត់ហើយខ្លាចគេមិនដឹងដល់គ្នាធ្វើបន់មួយប្រកាសប្រាប់ភៀមមកឲ្យមើលតែណែខ្ញុំធ្វើសម្ញ្ញាពិស័យណាម៉ែខ្ញុំហ៎ឪខ្ញុំហ៎ឃើញទេនេះឃើញឃើញក្នុងនោះឃើញទេអញ្ចឹងហ៎ឃើញទេញោមគេហៅថាសម្ញ្ញាពិស័យស្មានតែមនុស្សយើងដែលស្លាប់ទៅមានតិចណាស់ដែលគេអត់ខ្វល់ហ៎ញោមវត្តនៃគុណនៃគុណដំនេះមិនដឹងម៉េចទេបើតែពីមុនណាវត្តអាត្មាវេលវ័នវាងខ្នានោះយកមកញុកក្របលាំងប្រេះឲ្យណែនអស់សិតតកោតមួយឆ្នាំមិនទាន់ឃើញមកអឺតម្ដងហើយដល់ទៅពេលយូយូយូពេកទៅចូលឆ្នាំក៏មិនឃើញប្រជុំបិណ្ឌក៏មិនឃើញត្រូវរុះបលាំងធ្វើសាថ្មីប្រកាសរអត់មានឃើញសាច់ញាតិណាប្រមូលដាក់ស្រះទឹកទៅឲ្យជាទៅជុំអានឹងធ្វើម៉េចបើអត់ឃើញផងដូចយកមកចោលហើយដល់មនុស្សមិនលើកដំកើងឆ្អឹងបែបហ្នឹងឆ្អឹងហ្នឹងក៏អត់មានតម្លៃដែរមែនទេញោមតែដល់តែឆ្អឹងដែលមានតម្លៃគេសង់ចេតិយហើយសង់ចេតិយហើយគេយកទៅដាក់ក្នុងចេតិយដល់សំគួរចេតិយនេះបើមិនអភិស័យចេតយញ្ញាភិស័យគេហៅអភិស័យចេតិយបើមិនអភិស័យចេតិយហ្នឹងនៅដូចតែផ្ទះយើងដែរណាញោមព្រោះផ្ទះយើងបើធ្វើពីឥដ្ឋពីដែកពីស៊ីម៉ង់ពីខ្សាច់ដូចគ្នាហ្នឹងញោមហើយចេតិយមិនធ្វើពីអាណុងដែរដូចគ្នាដែរតែលើយើងលើកដំកើងតែណែឲ្យទៅជាព្រះចេតិយទៅបានប្រសិទ្ធនាមថាជាចេតិយអាស្រ័យលើយើងទាំងអស់គ្នាហ្នឹងឲ្យគុណតម្លៃទៅលើព្រះចេតិយហ្នឹងព្រះធម៌មានតម្លៃអាស្រ័យលើញោមអ្នកឲ្យទៀតណាដូចគ្នាណាញោមញោមឲ្យតម្លៃព្រះធម៌ដឹងបន់ដឹងបាតដោយសារព្រះធម៌ព្រះធម៌ហ្នឹងមានតម្លៃបើញោមមិនឲ្យតម្លៃព្រះធម៌
ព្រះធម៌ហ្នឹងឡើងមានតម្លៃមែនមែនយោដោយសម័យលោកតាពលពតចឹងពេលណាឡើងឲ្យតម្លៃបុណ្យបាបហើយពេលខ្លះកូនហ៊ីដោយសារតែឲ្យកូនហ្នឹងធ្វើជាមេធ្វើជាប្រធានឃើញទេបាត់បង់ធរអាអស់ធរហ្នឹងឡើងមានតម្លៃដល់តែធរអត់តម្លៃសេចក្តីល្អអត់តម្លៃវត្តត្រូវឲ្យលោកសឹកឲ្យអស់ព្រះពេលខ្លះត្រូវវាយបំបាក់ចោលមកអំពីគេឡើងឲ្យតម្លៃមែនទេញោមឥឡូវដូចញោមឲ្យតម្លៃមាសអញ្ចឹងមាសថ្លៃហ៎មាសថ្លៃមកជីម៉ានហើយឡូវ200ជាង250បើអេកាមុនមាសមកជីតែ210000កណ្ដុងកាន់ដានបត់បើហើយដល់ទៅពេលឥឡូវឡើង250ញោមចាឥឡូវញោមយកមាសមកតឡឹងហើយទៅពេលឲ្យជ្រូកយកមាសមកតឡឹងខ្សែកហ្នឹងយកទៅពេលឲ្យជ្រូកជ្រូកវាអហ៎មិនអត់អបើបានមកតឡឹងស៊ឺស៊ឺហើយមកអំពីជ្រូកវាមិនដឹងថាអានឹងមានតម្លៃមកណាចុះបើយកជេកដាំជេកឲ្យកតក់យកឲ្យជ្រូកវាអហ៎អចឹងវាអជាងមាសមកតឡឹងឃើញទេញ៉ឹងមកអំពីអីបានវាអបាយជ្រូកហ្នឹងមកអានឹងវាចំណៃស៊ីដល់ពាក់ខ្សែកមកតឡឹងឲ្យវាវាអត់អត់វាអត់ដឹងអានឹងថ្លៃប្រមាណផងមែនទេញោមណាមិនបាច់ពាក់ឲ្យជ្រូកទៅពាក់ឲ្យគោក៏គោមិនល្អដែរមែនមែនញោមឬក៏យកពេជ្រមួយការ៉ាត់ទៅពាក់ឲ្យមេគោក៏វាមិនអត់ដែរវាមិនសบายតែបើយកស្មៅឲ្យវាអស់ហើយមែនទេញោមចុះពេជ្រមាសមានតម្លៃដូចស្អីមនុស្សអ្នកឲ្យតម្លៃជំនាន់ពលពតមាសឲ្យពេជ្រកលែងប្រើដូចស្អីមកពីមនុស្សលែងឲ្យតម្លៃបាទចាស់ចាស់មកកោកឬនិយាយអាត្មាតាអាត្មាតាសល់មាសពាក់ឲ្យឆ្កែវិញណាបើហ្នឹងអត់មានតម្លៃណាញោមណាមាសចាយលែងកើតទេណាបើធ្វើខ្សែដេចកេះធ្វើខ្សែចកេះហើយបើមិនអញ្ចឹងទៅទៅធ្វើស្អីគេអាខ្សែកបោកបោះគេថាមាសហ្នឹងញោមគេលែងប្រើពេលហ្នឹងវាអត់មានតម្លៃអីទាំងអស់ហើយលុយលុយដែលគេលែងចាយចាស់ពីដើមមានធនាគារណាដាក់មានទៅហັບដាក់ដល់ទៅពេលគេប្រកាសថាលែងចាយហើយសល់មកកោកពេញហັບនឹងមកវិលែងឲ្យតម្លៃវិលែងមានតម្លៃព្រះធម៌ដែលមានតម្លៃអាស្រ័យលើអ្នកបដិបត្តិមែនទេញោមមេត្តាបិតាមានគុណល្អសម្រាប់កូនប្រុសស្រីអាស្រ័យលើកូនប្រុសស្រីអ្នកឲ្យហើយសួរដល់បើឲ្យតម្លៃមេត្តាបិតាដឹងគុណមេត្តាបិតាសួរដល់យើងជាយត់ទេអត់ទេណានៅតែរីកចម្រើនតទៅណាញោមណាព្រោះលោកជាព្រះរបស់យើងលោកជាព្រំរបស់យើងលោកជាទេវតារបស់យើងលោកក៏ជាគ្រូអាចារ្យរបស់យើងអាហ្នឹងគេហៅថាធ្វើចេញអំពីចិត្តណាញោមណាជ្រះថ្លាដោយគុណរបស់លោកទៅបានធ្វើសម្មញ្ញាពិសេសរៀបចំអញ្ចឹងមែនទេញោមណាហើយបើគេមកឲ្យតម្លៃអើយអណិតនៅវត្តញោមច្រើនណាខ្លះដុតដើមជែកសម័យមុនយកមកចាក់ឯងពេញតកុលពោកុលពោខ្មៅខ្មៅខ្ជូងខ្ជូងឆ្អឹងនឹងនៅនឹងដំបងបោះដំបងជាខ្លាចខ្មោចដល់យួរសើឆ្អឹងនឹងខ្លាចយ៉ាងម៉េចហើយដល់ពេលយូរតាអំបោះរុំនឹងក៏វាដាច់អស់ទៀតណាត
ុកចោលហ្មងខ្ញុំដាច់អំបោះរុំនឹងទៀតមានលោកបុះមុនគេថានេះលោកដេនឯងអត់ដឹងទេណាបើយើងយកឆ្អឹងនេះដាក់កោតនេះហើយឆ្អឹងនេះដាក់កោតនេះយប់ឡើងឆ្លុះគ្នាហើយអាថ្វាមួយលោកម្អងឈ្មោះលោកប៉ោងបើឡោះសឹកឯងកូនគេចង់កំមុំហើយម្នាក់មកកោតព្រោះយកអាកោតណាដល់អត់មានអំបោះយកមកបដូរដល់ទៅយកមកបដូរយើងចាំស្ដាប់មកឆ្លុះមិនអត់មានលឺឆ្លុះអីសោះហ្មងញោមអូស្ងាត់ឈឹងហ្មងចឹងគេថាអីគេទៅចាស់ភូតសាហាវញោមតែដាក់ច្រឡំកោតនឹងចាប់ដើមឆ្លុះគ្នាបុកកោតនឹងតណាត់តណៃបុកឆ្មាឲ្យកដលវាជាបុកទៅយើងជាភ័យបើដល់យើងយកមកស្ដាប់ទៅហ្មងអត់សោះពីមុនខ្លាចខ្មោចដែរបើឥឡូវលែងសូវខ្លាចអមែនអត់ខ្លាចលែងសូវខ្លាចនៅតិចដែរជាពិសេសអាខ្មោចយកមកស្រស់ឲ្យខ្ញុំដូចញើតដែរណាខ្ញុំទៅពេលខ្លាចអញ្ចឹងបានថាចឹងមានតម្លៃអាស្រ័យលើយើងអ្នកឲ្យតែញោមណាមេដាបេដាមានគុណណាអាស្រ័យលើកូនប្រុសស្រីនឹងឲ្យតម្លៃគាត់ឲ្យសងគុណគាត់ឮហ៎ញាតិញោមហើយបើមិនឃើញពីគុណតម្លៃរបស់ម៉ែឪទេស្មើនឹងម៉ែឪមិនមានគុណលើយើងតដែរយើងចាត់ទុកថាជាកូនអកតញ្ញូតដែរតែបើយើងមើលឃើញម៉ែឪថាជាព្រះជាអ្នកមានគុណរបស់យើងគុណនោះមហាធ្ងន់ជាងប្រតិពីគ្មានអ្វីនឹងសងគុណលោកទាំងពីរមាសបិណ្ឌគិរីថ្លៃមិនស្មើអណាញោមណាហ្នឹងគេហៅថាពុទ្ធាពិស័យនិងសមញ្ញាពិស័យហើយនឹងចេតតយញ្ញាពិស័យគឺចែកដីគឺធ្វើឲ្យទៅជាស៊ីម៉ង់ឥដ្ឋដែកទាំងអស់ឲ្យទៅជាព្រះចែកដីហើយយកព្រះរបស់យើងតម្កល់ជុកទុកក្នុងព្រះចែកដីសំនឹងតម្លៃព្រះរបស់យើងហើយណាញោមណាយល់ពឹសដាម្ដងពឹសដាគេឲ្យសូត្រ7ចប់ដូចគុនអញ្ចឹងឯងដូចគុន7ចប់កុសលា1ធាតតុកថា1វិភាំង1បកកលាប់បញ្ញត្តិ1កថាវត្ថុ1យៈមកកាត់1មហាប្រធាន1 7ចប់ហើយគេថា7ចប់នឹងធ្វើសងគុណម៉ែឪរួចហើយណែកុំឲ្យដល់ស្នាក់នឹងពេកណាញោមពឹកស្ដា7ចប់នឹងគេថាកាលពីព្រះទៅសងគុណពុទ្ធមេដានៅឯតាវតឹងក៏យកធរនឹងទៅសូត្រដែរសូត្រទៅប្រុសរួចហ្មងសូត្រនោះនាងនោះយល់ទៅសូត្រយើងយល់ដែរណែញោមមើលញោមយល់ហេអាត្មាសោត1សម័យវិមតតោអសម័យវិមតតោកុបធម្មោអកុបធម្មោបរិហានអធយល់ហេអត់យល់បោះសអហ្មងមែនទេទីកូនអានឹងធនអញ្ចឹងឯងពកក្លាបញ្ញាហ្នឹងហើយហ្នឹងយេកេចេកុសលាធម្មាសប្បេតេកុសលមូលេនឯកមូលយល់ហេហើយអត់ផសអមៃរួចអានឹងចឹងណាមែនឲ្យតែសោតទៅលោកអ្នកសោតសោះហើយឯងទៅរួចគុណអស់លីងហើយម៉ែឲ្យរួចអស់លីងហើយហើយលោកអ្នកសោតឲ្យយើងអ្នកស្ដាប់អត់ទាំងយល់ផងពេលខ្លះលោកសោតខ្លួនលោកមិនយល់ផងសងអមៃគេសោតឲ្យយើងស្ដាប់កុសលាធម្មាធរជាកុសលាកុសលាធម្មាធរជាអកុសលឧទាហរណ៍
ស្ដាប់ទៅពិចារណាទៅបានបុណ្យកុសលនឹងទៅឧទ្ទិសផលឲ្យម៉ែឪដែលស្លាប់ទៅអាហ្នឹងអញ្ចឹងតើប៉ិនតែយើងយល់សូត្រដល់ហើយលោកសូត្រដល់7មេកន្លែងខ្លះទៅដល់ម៉ោង9ម៉ោង9វេផងដាផងចុះឡើងចុះឡើងម៉ោង10កន្លះ10កន្លះតម្រង់បានសូត្រ7ចប់កាន់តែសូត្រចប់មកដល់10 25បាត់ហើយតើមើលម្ចាស់បនអត់មានយល់លីងប៉ិនតែសុំចេះណាលោកចាស់សុំមួយសុំមកពេលរត់បាត់កុំឲ្យលោកសូត្រធំ7ចប់នឹងអីលោកអាចារ្យអាចារ្យកានកម្មវិធីហ្នឹងឯងលោកចាពេលរាប់បាតបដើកុំមុនលោកសូត្រ7មេហ្នឹងបើពួកកន្លែងខ្លះលោកសូត្រចាប់ដើមរាប់បាតហើយអត់មានណាស់ស្ដាប់លោកមួយហ្នឹងលោកចាប់ដើមកុសលធម្មយាកុសលធម្មចុះដល់ពេលវាស្រុះគ្នាទៅវាលឺខ្ញុំហើយដល់ញោមនេះស្ដាប់គ្នាចុះចានឯណាអស់ហើយវើយអាយើងនេះស្ដែកខ្លាំងគាត់ស្ដែកដែរហើយចុះមិនបោះបាយចៃគ្នាទៅឲ្យគាត់រាប់ផងយើងឯណាជាកតាធម្មអសខាយអត់ភៀនស្លាប់ព្រាទៀតហើយអស់ស្លាប់ព្រាទៀតហើយចាប់ហើយ7មេហ្នឹងស៊ីផេះហើយយើងអត់មានបានស្ដាប់ពលីងអាយើងសូតសូតទៅតសៃកោប៉ងប៉ុណ្ណឹងប៉ងប៉ុណ្ណឹងហ្នឹងសម្បញ្ញាវេមតាសអានេះប៉ងហ្នឹងហើយនោះចិត្តអស់បាយបាត់ហើយចាស់ចាស់ច្រើនណាស់ចែកគ្នាគ្រប់ទេតដួសធៀងថែមទៀតមកហើយយើងមើលបានស្ដាប់លោកអត់អត់បានលេងហើយតាមស្រួលអត់មានអ្នកស្ដាប់យើងបឡំបឡំ7មេដាក់12មេចប់ប្រមមមានណាគេផ្ទៀងយើងសំខាន់ស៊ីសុខត្រូវដល់មួយអាចារ្យហើយអានឹង7ចប់ញោមមែនឲ្យតែសោតសងគុណម៉ែឪរួចទេស្ដាប់ប៉ុណ្ណឹងហើយបានប៉ុណ្ណឹងឧទ្ទិសគេហៅថាអចិន្ត្រកិច្ចសន្សំប៉ុណ្ណឹងហើយឧទ្ទិសឲ្យម៉ែឪរបស់យើងប៉ុណ្ណឹងណាស់ញោមណាស់អានឹងនៅត្រង់ហ្នឹងយល់យល់យល់សូមអនុមោទនីយល់ហើយចប់ហើយចឹងបើប៉ុណ្ណឹងចុះហ្នឹងឯងដោយសារនៅមានកន្លែងផ្សេងទៀតណាញោមណាការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះលឹះលោះខ្វះខាតយ៉ាងណាសូមអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃេបេនៈសម្មតាធម៌ទេសនាចប់